ព្រឹកមិញនេះខ្ញុំបានធ្វើម្ហូបមួយមុខគឺហបសាច់មាន់ជាមួយទឹកគួនចុចនឹងទឹកម្រេចមើលទៅអាចនឹងសាមញ្ញឬក៏របៀបធ្វើវាងាយស្រួលណាស់ប៉ុន្តែបើនិយាយពីរសជាតិវិញគឺអែមតែម្ដងមានទឹកគួនតែមួយបាច់ហើយសាច់មាន់កន្លះគីឡូមកធ្វើបានញ៉ាំគ្រប់គ្នាសូម្បីតែក្មួយខ្ញុំតូចក៏លាន់មាត់ថាឆ្ងាញ់ដែរណាមួយក្មេងៗគេចូលចិត្តញ៉ាំអារបៀបសាច់មាន់អីចុចជាមួយទឹកម្រេចអត់សូវហល់អញ្ចឹងផងញ៉ាំបាននិយាយពីថាច្រើនទិញសាច់គាត់តែកន្លះគីឡូទេតែគាត់ថែមនេះថែមនោះឡើងចិត្ត1គីឡូបាត់ហើយសូម្បីតែគ្រឿងក្នុងក៏គាត់ថែមឲ្យដែរនិយាយរួមទៅយើងទិញចុងក្រោយគេឲ្យគាត់លក់សល់រៀងច្រើនផងគាត់ថែមណាមួយយើងមកគាត់ទិញរាល់ថ្ងៃផងក្នុងកំឡុងពេលដែលខ្ញុំចាំសាច់មាន់ឆ្អិនហ្នឹងខ្ញុំដាក់វាបំពងហើយខ្ញុំមកធ្វើទឹកម្រេចបើបានទឹកត្រីកកង់មួយមុខទៀតក៏ជាតិដែរប៉ុន្តែវាខ្ជិលធ្វើអីញ៉ៃច្រើនយូរខ្ញុំធ្វើទឹកម្រេចប៉ុណ្នេះញ៉ាំជាមួយនិយាយពីថាជាតិហ្មងណាមួយក្មេងៗបានតគួនត្រឡប់ចុចជាមួយទឹកម្រេចអញ្ចឹងឆ្ងាញ់ណាស់មិនបាច់ចាំមានទឹកត្រីកកង់អីទេអញ្ចឹងទឹកម្រេចក៏ស្រួលធ្វើទៀតគ្រាន់តែដាក់អំបិលមួយស្លាបព្រាស្ករស2ស្លាបព្រាកន្លះប៊ីចេងមួយចុងស្លាបព្រាបន្តិចម្រេច3ស្លាបព្រាសារាយអាតូចនោះដាក់ទៅក្រូចឆ្មាចិត្ត2ផ្លែទឹកច្រើនអញ្ចឹងផងនិយាយពីថាជាតិគ្រាន់តែកូរចូលឡើងហើយថែមទឹកក្តៅទឹកម្រេចយើងក៏រួចរាល់ត្រៀមសម្រាប់ញ៉ាំទឹកម្រេចយើងធ្វើរួចរាល់ហើយទុកម្ដងសិនទៅមើលសាច់មាន់ទៅឆែកមើលការពិតយើងបំពងសាច់មាន់ឬក៏ហប់វាអញ្ចឹងយើងប្រើឆ្នាំងរាំងក្រាស់តិចទៅឲ្យវាឆ្អិនល្អហើយអត់ខ្លោចណាមួយភ្លើងកុំដាក់ខ្លាំងពេកដាក់មិនល្មមមិនតិចពេកក៏មិនឆេះខ្លាំងពេកមកល្មមទៅយើងហប់ចុះឡើងបិទកមុំបើកកមុំផែចុះផែឡើងទៅវាឆ្អិនល្អហើយសាច់ដុំរាងធំអញ្ចឹងពងរាងចំណាយពេលយូរដែរដើម្បីឲ្យវាឆ្អិនដល់សាច់ក្នុងខ្ញុំប្រើភ្លើងអត់ខ្លាំងទេបើគ្រឿងក្នុងវិញអត់អីគ្រឿងក្នុងមាន់តែមួយផ្លែតហ្នឹងវាឆ្អិនហើយប៉ុន្តែសាច់មាន់នេះត្រូវចំណាយចាំពេលយូរបន្តិចហើយត្រូវបិទគម្របឆ្នាំងបើកគម្របឆ្នាំងប្រែវាចុះឡើងឲ្យវាឆ្អិនបានល្អឲ្យវាក្រៀមសាច់មាន់នឹងបន្តិចឬអាចនិយាយថារៀងស្រួយស្អិនដល់សាច់ក្នុងក្រៀមបន្តិចដល់គ្រឿងក្នុងនឹងតហប់តែប្រហែលដងបើកចុះឡើងផែមួយដងឆ្អិនខ្ញុំក៏ស្វងចេញទៅដល់សាច់មាន់ត្រូវក្របហប់វាតទៀតធ្វើម៉េចតើតើវាឆ្អិនល្អហើយបានខ្ញុំស្វងវានេះមើលល្មមប៉ុណ្នេះគឺវាក្រៀមមកល្មមហើយអញ្ចឹងខ្ញុំអាចស្វងវាបានពេលដែលស្វងសាច់មាន់ចេញយកសាច់មាន់ទៅទុកហើយប្រេងហ្នឹងក៏ខ្ញុំអត់ដូរឆ្នាំងអីដែរខ្ញុំយកអាប្រេងដែលបំពងសាច់មាន់ហ្នឹងយកមកត្រឡប់តគួននេះហប់តគួនម្ដងតគួននឹងផងដែរយើងយកមកហប់អញ្ចឹងតោះយកតគួនគ្រាប់បានញ៉ាំទៅវាឆ្ងាញ់វារៀងផុយបើតគួនស្រែនៅរៀងរឹងឯនៅរដូវកាលនេះវាអត់ទាន់ធ្លាក់ភ្លៀងល្អអញ្ចឹងតគួនវាអត់ទាន់ល្អខ្ញុំយកតគួនគ្រាប់បែបនេះបានផុយត្រឡប់ទៅញ៉ាំទៅវាទុនឆ្ងាញ់ញ៉ាំទៅវាឆ្ងាញ់ចូលជាតិជាមួយនឹងទឹកម្រេចនេះតកូនយើងហប់រួចរាល់ហើយមើលទៅវាឆ្អិនផុយទុនល្អហើយក៏ស្រង់វាដាក់ចានត្រៀមញ៉ាំជាមួយនឹងទឹកម្រេចចឹងបងប្អូនអាចសាកធ្វើបានយើងថាស្រួលធ្វើតែម្ដងហើយបើនិយាយពីរសជាតិវិញគឺឆ្ងាញ់ញ៉ាំបានបន្លែតកូននោះផុយផងញ៉ាំឆ្ងាញ់មែនតើ